មក review ត្រង់បងអូនដាក់អាចណាចូលហើយអានេះត្រង់ដែលអត់ទាន់បានដាក់អាចណាតែត្រង់នេះគឺយើងដាក់អំបិលធ្យូងកបោបីមុខរួចរាល់ហើយតែត្រង់នេះគឺយើងចាប់ដើមដាក់អាចណាណាអត់ទាន់រួចរាល់ទេព្រោះអីទឹកអត់ទាន់តចូលហើយស្នូកនោះក៏អត់ទាន់ហើយដែរហ្នឹងហើយមកជាហៀងខាងនេះយើងដាក់អាចណាហើយតែអត់ទាន់បានបាញ់ទឹកអតិសខំប្រានទេចាំពេលបាញ់ហើយចាំខ្ញុំថតឲ្យបងប្អូនមើលម្ដងទៀតណាហើយពីត្រង់នេះគឺត្រង់សាច់របស់ខ្ញុំត្រង់សាច់របស់ខ្ញុំមើលធម្មតា4គុណនឹង3កន្លះហ្នឹងហើយ4គុណនឹង3កន្លះយើងធ្វើសម្រាប់ដាក់មកសបុកសបុកបណ្ដោយបងប្អូននេះគឺអាចណាដែលយើងតម្លាក់ចូលអត់ទាន់ចាក់ទេអាហ្នឹងជាក់ស្ដែងហើយបើថាបងប្អូនចង់ធ្វើត្រង់អីអាចប្រឹក្សាភាសាមួយខ្ញុំបាន free គ្រប់សំណួរបងប្អូនចាហ្នឹងហើយ free គ្រប់សំណួរហើយបងប្អូនដែលចង់សួរថាមានទទួលការបង្រៀនអត់ទទួលការបង្រៀនតាមបងប្អូនហើយសួរតែគិតលុយអត់អត់គិតលុយទេអត់តែបងប្អូនចេះហើយបងប្អូនចង់ធ្វើបងប្អូនអាចសួរខ្ញុំបានណាត្រង់មេគឺមួយចេះហៀង3ត្រង់ចាហើយត្រង់សាច់យើង2ទៀតគឺ8ត្រង់ហើយនេះដបូលដបូលនោះគឺសង្កសីជួបងប្អូនហើយចន្លោះកដាលនេះគឺយើងអត់ទាន់ដាក់តូទេនេះតូនៅខាងក្រោមកំងសង្កសីលាតឲ្យជាងគាត់កាត់ដាក់តែជាងឡើយជាប់រវល់គាត់សារៈមួយថ្ងៃពីរថ្ងៃហ៎អញ្ចឹងគឺត្រង់នេះអត់ទាន់ហើយទេតែកម្រងគឺថ្ងៃពុធនេះគឺយើងដាក់សាច់ចូលដាក់ជ្រូកមេចូលអញ្ចឹងណាអញ្ចឹងអត់ដឹងថារួចទាន់ទាន់ទេបងប្អូនអើយហើយនោះផ្ទះខ្ញុំពីត្រង់ខ្ញុំទៅផ្ទះកម្មសេដាខាងក្រោយនេះគឺប្រហែលជា3ម៉ែត្របងប្អូនចាហ្នឹងហើយប្រហែលជា3ម៉ែត្រហើយនេះត្រង់ចាស់ពីត្រង់ចាស់មកខាងនេះប្រហែលជាខ្ទង់3ម៉ែត្រ4ម៉ែត្រអីដែរចិត្តគ្នាទេហើយអ្នកខ្លះឃើញខ្ញុំធ្វើត្រង់ថ្មីចង់សួរខ្ញុំថាត្រង់ចាស់ໄວចោលទេໄວចោលមិនបងអូនអើយអស់លុយច្រើនណាស់ណាហើយអត់មានមូលហេតុអីយើងត្រូវໄວចោលអាហ្នឹងយើងពង្រីកត្រង់តាចាអត់មានមូលហេតុអីត្រូវໄວចោលទេអូខេហ្នឹងហើយបងប្អូនចាំជួបគ្នានឹងវីដេអូក្រោយមក review ត្រង់បងអូនដាក់អាចណាចូលហើយអានេះត្រង់ដែលអត់ទាន់បានដាក់អាចណាតែត្រង់នេះគឺយើងដាក់អំបិលធ្យូងកបោបីមុខរួចរាល់ហើយតែត្រង់នេះគឺយើងចាប់ដើមដាក់អាចណាណាអត់ទាន់រួចរាល់ទេព្រោះអីទឹកអត់ទាន់តចូលហើយស្នូកនោះក៏អត់ទាន់ហើយដែរហ្នឹងហើយមកជាហៀងខាងនេះយើងដាក់អាចណាហើយតែអត់ទាន់បានបាញ់ទឹកអតិសខំប្រានទេចាំពេលបាញ់ហើយចាំខ្ញុំថតឲ្យបងប្អូនមើលម្ដងទៀតណា